ត្រាខំទៀតហ្នឹងលោតបាត់វាខំតែវាអត់វាអត់ហ៎អត់មានធំទេចាអត់ចាធំបបាយណាធំអត់ធំបបាយណាត្រីធំហ៎ដបងតើមកមិញទេនោះទៀតដាក់ទៅវាដាក់រំរាវបណ្ដោយវាណឺវាតាមវាអត់តាមវានៅតែទៅនោះឯងចាខំឡើងរបូតនុយហីនុយទិញណានុយខ្ញុំនៅនោះពិបាករកទិញនុយលើខ្ញុំស្រកពិបាករកទិញនុយលើអត់មានណាចាប់នៅក្នុងសមូលខ្លួនតានេះចាប់ផ្នែកបានតែមិញវារកខំបើតើណាមើលវាតាមទៀតហើយវាខំនុយមិនចូលទេដឹងចុះនុតាមទៀតហើយអត់វាទៅលេងវិញខំបលែងខំបលែងត្រីនេះត្រីខំព្រៀងមកទីមើលស៊ីនុយក៏បានតាមមួយទេត្រីហ្នឹងក៏ប៉ុណ្ណឹងចាំបានត្រីណៃណែនៅនោះបាក់រនុយវាទឹកឡើងច្រើនណាស់មាននុយបងដាក់នៅវត្តផ្ដែនោះបបនៃនោះនេះនោះវាត្រាខំទៀតហ៎នោះលោតបាត់វាបៀមនុយលោតវាអត់វាដូចដឹងមិនទេអីសមូដែរចុះវាដូចដឹងនុយមិនទេហ្នឹងហើយដេញទៀតហ៎ខូចនុយទៀតបាទហ៎ហោបពីរ៉ាត់ត្រឹមមួយចឹងតាមយកបានមើលកណោះឲ្យមិញវាទៅបូងហើយទៅបូងហើយមិញ
លេងតាមបាត់